ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះឆាណែលសុភ័ក្រ KH អសនរុក្ខជាតិថ្ងៃនេះខ្ញុំបានទៅផ្លៃការឋានមួយតាក់ទងរឿងការចំមន់ខ្ញុំមើលទៅទៅចាប់អារម្មណ៍ដែរណាបងប្អូនតាក់ទងនឹងការចំមន់ហើយការចំមន់ប្រកបមានបច្ចេកទេសល្អណាបច្ចេកទេសរបៀបចំមន់ចឹងហ្នឹងចំមន់ខ្សែបងប្អូនហើយរបៀបដកកូនមន់ចេញពីទូហើយពេលដែលយើងដកចេញហើយយើងត្រូវវិធានការយ៉ាងសម្រាប់វាស្លាប់ការពារឲ្យបានរស់ថិតថេរហើយសុខភាពរឹងមាំអញ្ចឹងណាតាមខ្ញុំបានសួរទៅលើការឋានចំមន់ដល់កន្លែងហ្នឹងហើយកឋាននេះបងប្អូននៅខេត្តសៀមរាបដែលមានទីតាំងភូមិភូមិជេកស្រុកបទីស្រីខេត្តសៀមរាបនៅជួរភ្នំបូកជាការឋានគាត់ចំហើយជំរាបជូនថាគាត់មានchannel មួយដែរមាន channel មួយគាត់ក៏មាន channel មួយដែរ channel ហ្នឹងសុភាផានសុភាផានបងប្អូនទីចែកគាត់ផងទៅហើយខ្ញុំដាក់ link ខាងក្រោមហ្នឹងហើយដាក់នៅក្រោម description ហ្នឹងបងប្អូនមកមើលទៅជួយចែកគាត់ទៅហើយគាត់អាច feedback ហើយខ្ញុំឲ្យមើលវីដេអូរបស់គាត់ទៅចែកមើលវីដេអូរបស់គាត់បានមួយទីនឹងទីទៅចំណាំវីដេអូទៅគាត់អាច feedback មកវិញហើយចឹងហើយនឹងកន្លែងឈອດចំមកចេះទេបងប្អូនហើយការរស់ស៊ីជាចំមន់ឲ្យវាថា business ហ្នឹង business ចឹងណាតែចំចេះទៅនឹងការចំមន់ឲ្យបើបើខ្ញុំមិនដឹងខ្លួនឯងបាទចេះទៅចំមន់បងប្អូនអាចតាក់ទងលេខគាត់បានណាតាក់ទងចូលទៅ comment វីដេអូគាត់ទៅហើយចាំមើលខ្ញុំដាក់ link ខាងក្រោមណា link ទៅគាត់ហ្នឹងក្រោម link វីដេអូរបស់គាត់ចាំបងប្អូនជួយចែកមើលបងប្អូនទៅហើយតាមរបៀបរបស់នៃការចាំមើលបងប្អូនល្អហើយចែកគាត់ក៏សំសមបងប្អូនជួយណាអញ្ចឹងចាំមើលតចេញពីទូ